អ្នកខ្លอมមើលបានវិតម្លៃអ្នកនយោបាយធំៗនៅកម្ពុជា4រូបមានលក្ខណៈសម្បត្តិនយោបាយខុសគ្នាដោយម្នាក់ពូកែខាងចាត់ចងម្នាក់ពូកែខាងលៀបព័រម្នាក់ទៀតពូកែខាងធ្នមស្ថានការហើយម្នាក់ទៀតពូកែខាងធ្វើនយោបាយអហិង្សាអ្នកវិភាគនយោបាយសង្គមនឹងជាអនុប្រធានក្រមប្រឹក្សាពិភាននៃចលនានិសិទ្ធដើម្បីលទ្ធិប្រជាធិបតេយ្យលោកកឹមសុខបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃនេះថា ក្រមលោកហ៊ុនសែនអាចជាប់ឈ្មោះជាម្ចាស់មនោគមវិជ្ជានយោបាយអាញាទំនិងចិត្តនិងពុនតនីកានិយមដោយឡែកលោកថាក្រមលោកសំរងស៊ីអាចជាប់ឈ្មោះជាម្ចាស់មនោគមវិជ្ជានយោបាយប្រឌិតរឿងលៀបពណ៌និងពុនយុះនិយមរីឯក្រមលោកកឹមសុខាអាចជាប់ឈ្មោះជាម្ចាស់មនោគមវិជ្ជានយោបាយអហិង្សានិងចាំតែផ្សះផ្សានិយម យ៉ាងណាសម្រាប់ក្រមសម្ដេចក្រមព្រះនរោត្តមរណរិទ្ធលោកកឹមសុខថាអាចជាប់ឈ្មោះជាម្ចាស់មណូគុំវិជានយោបាយនិយមធន់ស្ថានការជ្រុលរហូតដល់ដួលងឹបដែលរួចការអះអាងនេះធ្វើឡើងដើម្បីរឹកគុណទៅលើមេដឹកនាំគណៈបកនយោបាយនៅកម្ពុជាដែលតែងតែប្រកាន់ចម្ហោនឹងការអនុវត្តបេសកកម្មនយោបាយរបស់ពួកគេរៀងៗខ្លួនរហូតមកទល់ពេលនេះនៅមិនទាន់មានមេដឹកនាំនយោបាយណាមួយ អាចស្វែងរកការរົບរុំដើម្បីឯកភាពជាតិបានលើយទេ។ក៏លោកមកកេសកេតឃើញថាការដឹកនាំនយោបាយរបស់លោកហ៊ុនសែនចាប់តាំងពីຫຼັງកាន់ដំណែងជានាយករដ្ឋមន្ត្រីក្នុងឆ្នាំ1985មកត្រូវគេមើលឃើញថាលោកហ៊ុនសែនបានប្រើអំណាចហួសដែនកំណត់ព្រោះតែរំលោភទៅលើសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋបំភ្លៃរដ្ឋធម្មនុញ្ញរំលោភព្រះហាក្សត្រនិងរំលោភទៅលើច្បាប់អន្តរជាតិនានាដូចជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ជាដើម។ ប <cin> <and true> ាន <sympathis> ល <nonsense> <jack� famouslyhei> ៃល <girlfriend> <state> ោកសំរងស៊ីដ <StadiumStopiffs> ែលជាអតីតមេដឹកនាំគណៈបកប្រជាឆាំងត្រូវបានសមាជិកបករបស់ខ្លួនដែលឈប់គ្រប់ត្រខ្លះលៀតរដាំងថាជាក្រមដែលពូកែលៀពណ៌និងក្រមដែលពូកែជាប្រមាទក្រមណាឬបកលណាដែលរិគុណចំណុចខោយរបស់ពួកគេដោយរៀបចំបណ្ដាញសង្គមដើម្បីលៀពណ៌អ្នកទាំងនោះជាដើមតែយ៉ាងនេះក្តីកាលពីថ្ងៃទី9ខែមីនាអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានអះអាងថាលោកឃ្មៀនគំនិតណាមួយក្បត់ជាតិ ឬលួចជាតិដល់កំសត់មួយនេះទេលោកថារយៈពេល20ឆ្នាំកន្លងមកលោកត្រូវបានតុលាការក្រុងភ្នំពេញប្តន់ទទូសរុប47ឆ្នាំដោយចោទប្រកាន់ក្នុងនាមលោកជាមេដឹកនាំគណៈបកប្រឆាំងនៅកម្ពុជាលោកសំរងសៀននិយាយថាក្នុងឋានៈជាមេដឹកនាំអតីតគណៈបកប្រឆាំងនៅកម្ពុជាលោកត្រូវគេទទូស្គាល់គ្រប់គ្នាថាលោកមិនដែលបៀតបៀនបុគ្គលណាម្នាក់មិនដែលលួចណាណាម្នាក់សូម្បីតើមួយរៀលមិនដែលប៉ះពាល់ណាណាធ្វើបាបអ្នកណាម្នាក់នោះទេ ជាព <laughs> <p> ិសេសโลก mondal មានកំណត់ទៅលួចជាតិដល់កំសត់ម្ដងណានោះឡើយចំពោះលោកកឹមសុខាវិញធ្លាប់អះអាងកាលពីថ្ងៃទី28ខែមីនាឆ្នាំ2021នេះថាសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកសេរីមួយចំនួនទៀតនៅតែធ្វើទទួលស្គាល់អំពីគុណតម្លៃរបស់លោកក្នុងការងារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យម្ខាងពីនេះពួកគេក៏បានទទួលស្គាល់នៅគោលចំហររបស់លោកដែលតែងតែប្រកាន់ខ្ជាប់នៅគោលការណ៍អហិង្សា ការអត់ធ្មត់នឹងតែងតែស្វែងរកដំណោះស្រាយបញ្ហានានាដោយសន្តិវិធីដើម្បីប្រយោជន៍ពលរដ្ឋខ្មែរលោកកឹមសុខអះអាងថានៅពេលបច្ចុប្បន្នប្រទេសកម្ពុជាត្រូវការ medel ដឹកនាំនយោបាយឱ្យប្រជាធិបតេយ្យដែលប្រកាន់យកនូវជំហរជាតិអហិង្សាស្មារតីរឹងពងព្រមទាំងមានវិធានការដឹកនាំមឹងម៉ាត់និងពលកម្មប្រតបត្តិនិយមផងដែរ សហភាពអរ៉ុបនិងបណ្ដាប្រទេសលោក서រិជាច្រើននៅតែជំរុញឲ្យអ្នកនយោបាយខ្មែរវិលតរការចរចាបញ្ចប់ចំនួននយោបាយដោយតំកល់ផលប្រយោជន៍ឲ្យធំជាងប្រយោជន៍បុគ្គលឬបករបស់ខ្លួនប៉ុន្តែមកទុននៅពេលនេះពលឺនៅក្នុងកិច្ចចរចានយោបាយនៅកម្ពុជានៅមិនទាន់មានជារូបរាងណឡើយទេបន្ទាប់ពីប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនធ្លាប់អះអាងថាលោកគ្មានអ្វីត្រូវចរចានោះទេហើយលោកថែមទាំងហាមមិនឲ្យបរទេសជួយសម្រាប់សម្រួលរឿងនេះទៀតផង thank you